បើយើងនិយាយអំពីប្រទេសជប៉ុនអ្វីដែលយើងនឹកឃើញដល់មុនគេនោះគឺប្រហែលជាស៊ូស៊ីដាវសាមរ៉ៃនិងស្រីស្អាតស្អាតតែក្រៅពីការផលិតចំណីអាហារនិងចំណីអារម្មណ៍ព្រះអាទិត្យក្នុងដែនដីអាស៊ីមួយនេះក៏មានសមត្ថភាពក្នុងការធ្វើឲ្យក្មេងប្រុសឆ្លក់វង្វេងផងដែរជាមួយនឹងភាពយន្តក៏ដូចជាបច្ចេកវិទ្យារបស់ប្រទេសមួយនេះជាពិសេសនោះគឺវិស័យយានយន្តតែម្ដងនៅក្នុងឆ្នាំ2007 Nissan បានដាក់បង្ហាញនៅ GTR R35 ជាលើកដំបូងក្រោយមកដោយសារតែទាំងតម្លៃរូបរាងបច្ចេកវិទ្យានិងការថែទាំគឺត្រូវធ្វើឡើងតាម concept The Ultimate Supercar That Can Be Driven By Anyone Anytime Anywhere ធ្វើឲ្យម្ចាស់រថយន្តប្រើប្រាស់រថយន្តនេះជាជំនិះប្រចាំថ្ងៃក៏បានសម្រាប់បំបាក់ Supercar មួយចំនួននៅលើ track ក៏បាន Nissan GT-R គឺបានក្លាយទៅជារថយន្តស្ពតមួយដែលធ្វើឲ្យមនុស្សជាច្រើនលើសកលលោកចាប់អារម្មណ៍ជាមួយវាវត្ថុបំណងដែលធ្វើឲ្យ Nissan ដាស់យកឈ្មោះ GT-R ដែលបញ្ចប់ទៅហើយឲ្យរស់ឡើងវិញគឺដោយសារតែ Nissan ចង់បង្កើតនៅរថយន្តមួយឲ្យខ្លាយទៅជាគូប្រកួតប្រជែងរបស់ Porsche 911អញ្ចឹងជាមួយ project ដែលធ្វើឡើងដោយមិនគិតពីលុយដែលត្រូវចំណាយក៏ដូចជាពេលវេលាដែលត្រូវប្រើប្រាស់សម្រាប់អភិវឌ្ឍ Nissan អាចផលិតបាននៅរថយន្តមួយដែលល្អទាំងព្រមតែម្ដងមិនថាសមត្ថភាពរូបរាងក៏ដូចជាភាពធន់ដែលដូចនឹងពាក្យស្លោកដែល John Cena ធ្លាប់បាននិយាយអញ្ចឹងកុំឈប់នៅពេលដែលយើងហត់គឺឈប់នៅពេលដែលយើងដល់គោលដៅជាចុងក្រោយ Nissan អាចផ្ដួល911បានមែនគឺវាត្រូវការពេលត្រឹមតែ7នាទីនិង38វិនាទីតែប៉ុណ្ណោះសម្រាប់ R35 ដើម្បីជិះជុំវិញ Nürburgring ដែលវាវ៉ាដាច់ Porsche 911 Turbo ក៏ដូចជា Production Car ផ្សេងៗទៀតនេះចំនួននោះដែលធ្វើឲ្យ R35 ក៏ជាប់ឈ្មោះជារថយន្ត Production Car ដែលលឿនជាងគេបំផុតនៅ Nürburgring ផងដែរក៏ប៉ុន្តែដើម្បីឲ្យ R35 កាន់តែពិសេសនៅថ្ងៃទី16ខែកក្កដាឆ្នាំ2013 Nissan បានដាក់បង្ហាញនៅត្រីមពិសេសមួយគឺ R35 Midnight Opal ដែលត្រីម Midnight Opal នេះគឺត្រូវកំណត់មិនឲ្យលើសពី150ล้านនោះទេ50ล้านសម្រាប់អាមេរិក100ล้านផ្សេងទៀតគឺសម្រាប់ទីផ្សារពិភពលោកតែជាក់ស្ដែងបើយោងតាម GTR Registration មានតែរថយន្ត GTR Midnight Opal ចំនួន115គ្រឿងតែប៉ុណ្ណោះដែលត្រូវបានគេកំណត់អត្តសញ្ញាណបានហើយនេះគឺជា Nissan GTR R35 Midnight Opal តែមួយគ្រឿងគត់នៅក្នុងឥណ្ឌូចិនយើងដែលឃ្លាំងលក់រថយន្ត H168 Royal Auto បាននាំមកកម្ពុជាយើងនេះដើម្បីរងចាំនៅម្ចាស់ដ៏មានសំណាងយកទៅខលិចទុក Nissan GT-R មិនថា R34 ឬក៏ R35 នោះទេគឺសុទ្ធតែជារថយន្តដែលបានសាងគេឈ្មោះនិងជារថយន្តដ៏ល្អមួយសម្រាប់អ្នកស្រឡាញ់រថយន្ត JDM ទូទាំងពិភពលោកក៏ប៉ុន្តែយប់យូរប៉ុណ្ណាក៏គង់តែភ្លឺសបិនល្អយ៉ាងណាក៏គង់តែភ្ញាក់ជាអក្សរចាប់ពីខែមេសាឆ្នាំ2022នេះតទៅ GTR នឹងមិនអាចបន្តនៅវងត្រកូលរបស់ខ្លួនបានបន្តទៀតនោះទេសម្រាប់ទ្វីបអឺរ៉ុបក៏សិលាគឺដល់ពេលដែលត្រូវចុះសមុទ្រវិញហើយដែលមូលហេតុរបស់វាក៏មិនខុសពីការបញ្ចប់របស់ R34 ប៉ុន្មានដែរក៏ប៉ុន្តែសូមអរគុណជាពិសេសទៅដល់ឃ្លាំងលក់រថយន្ត H168 Royal Auto ដែលបានផ្ដល់ឱកាសដល់ Admin Lab Review ជូនបងប្អូនទស្សនាមុនពេលដែលវាផុតពូជអញ្ចឹងប្រសិនបើបងប្អូនចាប់អារម្មណ៍នៅរថយន្តមួយនេះឬក៏រថយន្តផ្សេងៗទៀតក៏អាចតំណតំណងបានជាមួយនឹងឃ្លាំងលក់រថយន្ត H168 Royal Auto សម្រាប់លក្ខណៈពិសេសចម្បងរបស់ R35 Midnight Opal គឺពណ៌ខ្មៅបែកស្វាយរបស់វានឹងតែម្ដងគ្រប់សត្វរបស់ថ្នាំពណ៌ពិសេសនេះគឺត្រូវបាញ់ដោយដៃយ៉ាងផ្ចិតផ្ចង់និងប្រុងប្រយ័ត្នបំផុតដែលដូចគ្នានឹងការបាញ់ថ្នាំនៅលើតួរថយន្ត Hypercar ផងដែរដែលជាលទ្ធផលដោយសារតែការបូកមកជាមួយនឹងការធ្វើ Ceramic Coating Picar Pro នៅលើផ្ទៃទឹកថ្នាំពិសេសរបស់រថយន្តនេះផងនោះវាធ្វើឲ្យផ្ទៃរបស់ថ្នាំ R35 Midnight Opal នេះចាំងដូចជាត្បូងអញ្ចឹងសម្រាប់លក្ខណៈពិសេសរបស់ពណ៌ Midnight Opal គឺវាអាចផ្លាស់ប្ដូរពណ៌ស្វាយដិតទៅជាពណ៌ខៀវដិតបានតាមលក្ខខណ្ឌនៃពន្លឺក៏ដូចជាជ្រុងដែលយើងបានសម្លឹងមើលដែលបង្កើតជាទស្សនីយភាពមួយ
ភ្នែកមែនទែននៅពេលដែលយើងសម្លឹងមើលរថយន្តមួយនេះក្រៅពីពណ៌ពិសេស R35 Midnight Opal បានបំពាក់បន្ថែមមកជាមួយនឹងយាន Ford Lightweight របស់ R35 V-Spec ដែលផលិតដោយ Ray ជាក្រុមហ៊ុនផលិតយានដ៏ល្បីមួយដែលយាននេះវាមានទម្ងន់ស្រាលជាងនិងមាំជាងយានរបស់ R35 ធម្មតាហើយវាក៏ត្រូវបានកូដមកស្រាប់ជាមួយនឹងពណ៌ Hyper Titanium ដូចនឹង GTR VVIP ដែលមានតែពីរគ្រឿងលើលោកផងដែរ Spoiler នៅខាងក្រៅក៏ត្រូវបានជំនួសមកជាមួយនឹង Spoiler Carbon Fiber ដែលជា Option មួយដ៏កម្រព្រោះថា Spoiler Carbon នេះត្រូវបានផលិតយ៉ាងផ្ចិតផ្ចង់ដោយដៃនិងត្រូវបាញ់ជាមួយនឹង Clear Coat ពិសេសដែលធ្វើឲ្យយើងស្ទាបទៅមានអារម្មណ៍ដឹងនៅក្រឡារបស់ Carbon ដែល Option នេះគឺត្រូវផលិតឡើងដោយមានចំនួនកំណត់ជារៀងរាល់ខែនិងលក្ខណៈពិសេសចុងក្រោយគេរបស់ Midnight Opal នោះគឺគ្រប់ GTR Midnight Opal ទាំងអស់គឺត្រូវបានបំពាក់មកជាមួយនឹងស្លាក VIN Number ពណ៌មាសសម្រាប់ឲ្យម្ចាស់រថយន្តបានដឹងថារថយន្តមួយនេះគឺមិនដូច GTR ធម្មតានោះទេក៏ប៉ុន្តែនេះគឺជា R35 ដែលជារថយន្ត Sport តំណាងឲ្យប្រទេសជប៉ុនអញ្ចឹងលក្ខណៈពិសេសរបស់វាមិនមែនមានតែប៉ុណ្្នេះនោះទេអ្វីដែល R35 ឆ្នាំ2014ធ្វើការផ្លាស់ប្ដូរសំខាន់ជាងគេនោះគឺម៉ាស៊ីនរបស់វាតែម្ដងខុសពីរថយន្ត Sport របស់អឺរ៉ុបដែលចូលចិត្តនៅម៉ាស៊ីនធំៗរថយន្ត Sport របស់ជប៉ុនមួយនេះគឺប្រើប្រាស់នៅម៉ាស៊ីនទូចល្មមស្តង់ដារអាស៊ីគឺ V6 Twin Turbo ទូចតែមានទេតែកម្លាំងភាពធន់ក្នុងការប្រើប្រាស់បានយូរមិនងាយខូចនិង Performance គឺធ្វើឲ្យម្ចាស់រថយន្តមួយនេះពេញចិត្តស្ដោកតែម្ដងសម្រាប់ម៉ាស៊ីនរបស់ R35 ឆ្នាំ2014គឺបានទទួលនូវម៉ាស៊ីនដែលធូនមកស្រាច់ឲ្យល្អជាងមុនពីរោងចក្រ Nissan តែម្ដងជាមួយនឹងកំណែតម្រង់ប្រព័ន្ធ Air Intake System ថ្មីបិចសាំងថ្មីនិងប្រព័ន្ធប្រេងរំអិលថ្មីដែលធ្វើឲ្យសន្ទុះភាពធន់របស់ម៉ាស៊ីនក៏កាន់តែប្រសើរឡើងជាងមុនផងដែរធ្វើឲ្យម៉ាស៊ីននេះអាចបង្កើនកម្លាំងបាន15 horsepower បន្ថែមទៀតធ្វើឲ្យវាមានកម្លាំងរហូតដល់545 horsepower និងមានអត្រាស៊ីសាំងត្រឹមតែ16 miles per gallon សម្រាប់ទីក្រុងនិង23 miles per gallon សម្រាប់ highway ម៉ាស៊ីន V6 3.8 liter twin turbo ដែលមានលេខកូដ VR38DETT គឺជាម៉ាស៊ីនដែលមាននូវកម្លាំងខ្លាំងជាងគេរបស់ Nissan ដូចនេះហើយក្នុងការផលិតម៉ាស៊ីនមួយនេះគឺត្រូវបានផលិតឡើងដោយដៃនិងយកចិត្តទុកដាក់បំផុតសម្រាប់ការដំឡើងម៉ាស៊ីនមួយនេះគឺត្រូវធ្វើឡើងនៅ Yokohama តាមឯកសារខ្លះនិយាយថាមានតែ Master Craftsman Takumi តែ4នាក់ប៉ុណ្ណោះដែលអនុញ្ញាតឲ្យដំឡើងនៅម៉ាស៊ីនមួយនេះតែឯកសារខ្លះទៀតបាននិយាយថាមានមនុស្ស8នាក់ដែលអនុញ្ញាតឲ្យដំឡើងនៅម៉ាស៊ីនដ៏ពិសេសមួយនេះហើយការដំឡើងនៅម៉ាស៊ីនមួយនេះគឺត្រូវធ្វើនៅក្នុងបន្ទប់ពិសេសមួយដែលមិនមាននៅធូលីដីក៏ដូចជាសីតុណ្ហភាពដែលបានកំណត់ជាក់លាក់ដែលលក្ខខណ្ឌក្នុងការដំឡើងម៉ាស៊ីនបែបនេះគឺមានតែសម្រាប់ការដំឡើងម៉ាស៊ីន Formula 1 និងរថយន្ត Sport មួយចំនួនតូចតែប៉ុណ្ណោះបច្ចេកវិទ្យា Plasma Spray បងដែលបច្ចេកទេសនេះកាលពីមុនគឺប្រើប្រាស់នៅក្នុងការផលិតម៉ាស៊ីនរថយន្តប្រណាំង Formula 1និងយានអវកាសដែលវាដំណើរការដោយការបំលែងនៅលោហៈធាតុឲ្យคล้ายទៅជាផង់តូចៗរួចផង់នោះនឹងទៅខំតោងជាប់ស្រោបពីលើផ្ទៃដែលគេចង់ខូតដូចជាការ coating ថ្នាំពណ៌រថយន្តចឹងដែរដែលជាលទ្ធផលប្លុកស៊ីឡាំងរបស់ R35 មានការកកិតតិចទម្ងន់ស្រាលបញ្ចុះកម្ដៅបានល្អជាងមុនដែលលក្ខណៈពិសេសទាំងអស់នេះហើយអាចធ្វើឲ្យ GTR អាចចូលរួមការប្រណាំង24 hour ជាមួយនឹងរថយន្តសម្រាប់ប្រណាំងដតៃទៀតបានដោយមិនចាំបាច់modify អ្វីទាំងអស់កុំមើលងាយខ្នាតអាស៊ីបិចសាំងក៏ត្រូវបានកែប្រែសារជាថ្មីដែលជួយឲ្យម៉ាស៊ីនមួយនេះរដាស់ជាងមុនការបង្កើនល្បឿនក៏បានឆាប់រហ័សជាងមុន Turbo Charger ដែលជាបេះដូងនៃម៉ាស៊ីនមួយនេះគឺត្រូវបានយកចេញពី IHI ដែលជាក្រុមហ៊ុនតែមួយដែលផ្គត់ផ្គង់នៅ Turbo Charger សម្រាប់ Ferrari 488ផងដែរកម្លាំងទាំង445 horsepower គឺត្រូវបានបញ្ជូនទៅឲ្យកង់ទាំង4ដោយរលូនតាមរយៈកាឡេដែលផលិតពី Carbon Fiber ភ្ជាប់ទៅប្រអប់លេខ6វគ្គ Dual Clutch ដូចជា Porsche 911និង McLaren 720S ផងដែរដែលធ្វើឲ្យការ
ូលលេខមានល្បឿនលឿនគឺចំណាយពេលត្រឹមតែ1ពពរិចភ្នែកតែប៉ុណ្ណោះគឺ 0.15 សេខេនសម្រាប់ការផ្លាស់ប្ដូរលេខនៅក្នុង All Mode ដោយសារតែវាបានបំពាក់មកជាមួយនឹង Dual Clutch Gearbox ដូចនេះហើយសម្រាប់ការប្រើប្រាស់លើ Track ក៏ដូចជាទីក្រុងគឺមានភាពងាយស្រួលប្រអប់លេខ6វគ្គ Dual Clutch មួយនេះគឺត្រូវបានដាក់នៅលើកង់ខាងក្រោយភ្ជាប់គ្នាមកស្រេចជាមួយនឹងប៉ង់តែម្ដងដើម្បីកាត់បន្ថយទម្ងន់ដោយសារតែម៉ាស៊ីនត្រូវបានដាក់ខាងមុខហើយប្រអប់លេខត្រូវបានដាក់នៅលើកង់ខាងក្រោយបែបនេះគឺវាជួយឲ្យការបែងចែកទម្ងន់របស់ GTR គឺ 53% នៅខាងមុខនិង 47% នៅខាងក្រោយដែលការ design បែបនេះគឺត្រូវបាន GTR ដាក់ឈ្មោះថា Premium Midship ដែលការ design បែបនេះវាជួយឲ្យ R35 បង្កើនល្បឿននិងរក្សាលំនឹងបានយ៉ាងល្អដែលធ្វើឲ្យការ cornering នៅផ្លូវកង់របស់វាគឺពិតជាល្អខ្លាំងមែនទែនហើយកម្លាំង G4 ដែលចេញពីការ corner នេះក៏ខ្លាំងដែរដែលធ្វើឲ្យពិធីករចាស់របស់ Top Gear Jeremy ថ្លោះកនៅពេលដែលគាត់ test drive រថយន្តមួយនេះនៅប្រទេសជប៉ុនហើយដោយសារតែមូលហេតុនេះហើយទើបបានជាចង្គៀងរបស់ R35 គឺមិនបានបំពាក់មកជាមួយនឹង motor ដែលធ្វើឲ្យចង្គៀងវិលតាមចង្កូតនោះទេដោយសារតែ motor នឹងអាចខូចដោយសារតែកម្លាំង G-Force នៅពេល corner ត្បិតតែតម្លៃចេញពីរោងចក្ររបស់ GTR 100,000 ពិតមែនតែ GTR ហាក់ដូចជាមិនកំណាញ់គ្រឿងសោះឡើយសម្រាប់ការបំពាក់នៅគ្រឿងបង្គុំល្អល្អសម្រាប់រថយន្តមួយនេះជាក់ស្ដែងដូចជា carbon fiber underbody diffuser គ្រឿងបង្គុំរបស់ប្រព័ន្ធបូមដែលជា Forged Aluminium ដូចនឹង Lamborghini Huracan ដែលធ្វើឲ្យដំណប់របស់បូមនិងចង្កូតបានល្អជាងមុនដំប្រាំង Brembo Monoblock Aluminium Piston 6សម្រាប់កង់ខាងមុខនិង Piston 4សម្រាប់កង់ខាងក្រោយគឺជាប្រភេទដំប្រាំងដែលមិនមាននៅដំណោះក៏ត្រូវបានបំពាក់នៅលើ GTR ផងដែរដែលវាផ្ដល់នូវការកាត់បន្ថយទម្ងន់បានយ៉ាងល្អក៏ដូចជារបឹងយ៉ាងរឹងមាំទៅដល់ដំប្រាំងសម្រាប់ការប្រើប្រាស់នៅលើ Track ដោយសារតែការប្រើប្រាស់នៅ Platform Premium Midship R35 គឺជារថយន្ត All Wheel Drive ដំបូងគេបង្អស់នៅលើលោកដែលបានបំពាក់មកជាមួយនឹង Independent Rear Trend Axle Nissan GT-R គឺមានភាពល្បីល្បាញជាយូរមកហើយនៅលើប្រព័ន្ធវិលកង់4ដែលរក្សាលំនឹងបានយ៉ាងល្អរបស់វាដោយសារតែការប្រើប្រាស់នៅប្រព័ន្ធគ្រប់គ្រងលំនឹងពិសេសមួយដែលមានឈ្មោះថា Etisa ETS ដែលជាប្រព័ន្ធទប់លំនឹង All Wheel Drive ដែលដំណើរការរបស់វាគឺអញ្ញែអញ្ញាយដូចឈ្មោះរបស់វាអញ្ចឹងសម្រាប់ការបញ្ជូនកម្លាំងរបស់ Nissan GT-R គឺវាផ្ដល់នូវកម្លាំង50-50ក៏បានធ្វើឲ្យវិលតែកង់ក្រោយក៏បានដែលផ្ដល់នូវភាពងាយស្រួលក្នុងការប្រើប្រាស់គ្រប់ប្រភេទនិងការប្រើប្រាស់នៅបូម Daimtronic ធ្វើឲ្យ GTR មានលំនឹងជាង SUV ទៅទៀតទោះបីជាការបើកបរនៅក្នុងស្ថានភាពផ្លូវយ៉ាងណាក៏ដោយក្តីត្បិតតែរូបរាងរបស់វាជ្រុងជ្រងមិនកន្លែកលើដូច McLaren ឬក៏ Lamborghini ពិតមែនក៏ប៉ុន្តែ GTR គឺបានទទួលនូវការ develop aerodynamic មួយឆ្នាំកន្លះពី Lotus ដែលធ្វើឲ្យវាមានមេគុណកកិតត្រឹមតែ 0.26 តែប៉ុណ្ណោះ McLaren មានមេគុណកកិត 0.36 ដែលមានន័យថាបើរៀងទាំងពីរនេះចេះទឹក GTR ហើយបានលឿនជាងដោយសារតែរូបរាងរបស់វាមិនសូវតែកនឹងសន្តិន័យសម្រាប់ការ design ខាងក្នុងវិញដោយសារតែរថយន្តដែលយើងកំពុង review នេះគឺជា Black Edition អញ្ចឹងហើយបានជាយើងឃើញនៅកៅអី Recaro ដែល line មកជាមួយស្បែកពុកពណ៌ក្រហមលាយខ្មៅបែបនេះដែលធ្វើឲ្យផ្ទៃខាងក្នុងរបស់វាមានលក្ខណៈ Sport ជាង R35 ធម្មតា Centerpiece គឺត្រូវបានភ្ជាប់មកជាមួយនឹងអេក្រង់ដែលផ្ដល់នូវគ្រប់ព័ត៌មានរបស់រថយន្តដែលត្រូវបានសហការផលិតដោយ Polyphony Digital បាននិយាយអំពីផាសុកភាពក៏ដូចជាលទ្ធភាពក្នុងការជិះរាល់ថ្ងៃវិញ R35 មិនមានអ្វីជាបញ្ហាចាត់នោះទេកម្ដៅក៏មិនសូវក្តៅខ្លាំងសាំងក៏មិនសូវស៊ីគ្រប់ដាក់អីវ៉ាន់ក៏ទូលាយបរិវេណខាងក្នុងក៏ទូលាយលើកលែងកៅអីខាងក្រោយចេញដោយសារតែដំបូលរបស់វាត្រូវបានឌីហ្សាញតាមចង្កដៅដើម្បីជួយអេរ៉ូឌីណាមិកអញ្ចឹងវារៀងទាបបន្តិចតែនេះជាឡានស្ពណ៌មិនមែនជា Bentley Continental ឬក៏ Rolls-Royce Red នោះទេអញ្ចឹងចំណុចនេះប៉ាប៉ារ៉ានសូមនិយាយថា Yes និយាយពីប្រព័ន្ធសំឡេងវិញគឺកាប់តែម្ដងបើសិនជាយើងមិនចង់ស្ដាប់នៅសំឡេង545 horsepower ដែលចេញពីម៉ាស៊ីន V6 Twin Turbo នេះយើងគ្រាន់តែបិទកញ្ចក់ហើយជន់ហ្គែតិចៗ Connect Bluetooth ទៅបាស់បូសស្ទាំង11គ្រាប់
វានឹងផ្ដល់នៅសម្លេងដែលពីរោះជាងម្ចាស់ដើមទៅទៀតអញ្ចឹងហើយបានជាគណៈកម្មការអត់មានអ្នកណាទិញជីទៅអស់ជីទេអញ្ចឹងជាមួយនឹងរថយន្តស្ពណ៌ដែលបានបំពាក់មកជាមួយនឹងម៉ាស៊ីនដែលផលិតដោយដៃយ៉ាងយកចិត្តទុកដាក់បូមហ្វ្រាំងប្រອບលេខក៏មាននៅសមត្ថភាពប្រហាក់ប្រហែលនឹងសុបខាជាពិសេសស្ពេចរបស់ GTR នេះគឺកម្រទៅទៀតខ្ញុំគិតថា Nissan GTR Midnight Opal គឺជាជម្រើសដ៏ល្អបំផុតហើយសម្រាប់បងបងដែលជា collector ក៏ដូចជាបងបងដែលចូលចិត្តនឹងការប្រើប្រាស់រថយន្តស្ពណ៌ជាប្រចាំសម្រាប់ខ្ញុំវិញបើសិនជាខ្ញុំមានលុយក៏ខ្ញុំទិញវាទុកដែរនេះបើយើងមើលកាលពីជាង10ឆ្នាំមុនវិញ R34 គឺមានតម្លៃត្រឹមតែ $23,000តែប៉ុណ្ណោះនៅជប៉ុនតែសម្រាប់កំឡុងឆ្នាំ2020នេះវិញ V Spec Tuner M Spec Nord និង V Spec N1 គឺមានតម្លៃលើសពី $200,000ឯណោះអញ្ចឹង R35 វិញយ៉ាងម៉េចដែរមានតែចាំមើលទាំងអស់គ្នាសូមកុំភ្លេចចូលទៅកាន់ Channel Telegram របស់ Admin Lap ផងដើម្បីទទួលបានព័ត៌មានអំពីការលក់គ្រឿងបន្លាស់មកចុះតម្លៃក៏ដូចជាយានយន្តផ្សេងៗនៅក្នុងប្រទេសកម្ពុជាសូមអរគុណសូមជម្រាបលា